ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដឹងតែឃើញថ្ងៃល្អចេញមកខុកខាងក្រៅហើយបងប្អូនប៉ុន្តែថ្ងៃនេះសំខាន់គឺចេញមកចំអិនមកហូបអត់បានសម្អាតខាងក្រៅផ្ទះទេ គឺអត់មានពេលហើយមកពីធ្វើការមកធ្វើម្ហូបឲ្យប្តីប្តីមកពីធ្វើការវិញពេលល្ងាចអញ្ចឹងណាហើយសំខាន់ជាងគេថ្ងៃនេះធ្វើបបរមាន់បបរដាក់ឈាមជ្រូកប៉ុន្តែមាន់តែមួយចំហៀងទេបងប្អូនសំខាន់ជាងគេគឺអាហ្នឹងហើយមាន់ឥឡូវឲ្យហ៊ានញ៉ាំមួយផង និយាយតាមត្រង់ទៅតាំងពីប្តីត្រឡប់ទៅធ្វើការវិញពិបាកគិតរឿងម្ហូបមែនទែនបងប្អូនល្ងាចឡើងមកមុខឲ្យស្អុយងោងធ្វើម្ហូបរៀងគោកចង់បានទឹកធ្វើរៀងទឹកទៀកចង់គោកឥឡូវនេះខ្ញុំមានដឹងធ្វើអីល្ងាចថ្ងៃសុក្រអញ្ចឹងត្រឡប់មកវិញល្ងាចខ្ញុំធ្វើបបរមាន់ឲ្យហត់ទៅណាបងប្អូនធ្វើបបរមាន់មានលាយឈាមជ្រូកមានអីតិចតួចអញ្ចឹងទៅដើម្បីឲ្យបានហត់ស្រួលហើយខ្ញុំឆ្លៀតពេលដែលខ្ញុំដាក់ស្ងោរមាន់ដាក់ស្ងោរឈាមជ្រូកចោលហ្នឹងខ្ញុំមកសម្អាតលាងស្ពៃជើងទាបងប្អូនខ្ញុំត្រៀមធ្វើស្ពៃជើងទាហ្នឹងដើម្បីទុកធ្វើម្ហូបឲ្យប្តីខ្ញុំក៏ចូលចិត្តខក៏ចូលចិត្តអឺឆាផងខផងចៀនពងទាផងអាហ្នឹងបានធ្វើបានពីបីមុខបងប្អូនហើយពីពីថ្ងៃទៅបានញ៉ាំឥឡូវត្រៀមធ្វើបដាបដាព្រោះអីពិបាកធ្វើម្ហូបឲ្យគាត់បងប្អូនហើយវិញកាលមុនគាត់នៅផ្ទះញ៉ាំដូចថាមុំមុំដូចទៅហៅថាអូធ្វើថ្ងៃនេះញ៉ាំពីពីថ្ងៃអីក៏បានឥឡូវអត់ទេត្រូវរាល់តែល្ងាចត្រូវរាល់តែថ្ងៃដាក់ទៅកន្លែងធ្វើការទៀតអញ្ចឹងខ្ញុំរៀងយ៉ាប់ខ្ញុំបន្តិចបងប្អូនស្ពៃនេះទិញគេសិនមិនទាន់ដាំបានខ្លួនឯងតាមពិតឆ្នាំនេះដាំអីមិនបានល្អសោះព្រោះអីវាមិនសូវដុះបងប្អូនដោយសារមកលប់ខ្លាំងផងខាងក្រោយផ្ទះនឹងវាដុះហើយនឹងតកៅវាស៊ីដោយសារដើមឈើផ្ទះខ្ញុំនៅជាប់ផ្ទះហ្នឹងវាធំខ្ពស់ខ្ពស់ទៅវាមកលប់អត់សូវល្អចាំមើលខ្ញុំលួចកាត់បន្តិចបន្តិចមើលចាំមើលមិនវិញមើលស្ពីជាងទាបានគេគល់ប្រព័ន្ធប៉ុណ្ណានៃល្អល្អណាបងប្អូនណាខ្ញុំចូលចិត្តខ្ញុំឃើញគល់ធំអញ្ចឹងទៅបាទខ្ញុំទិញខ្ញុំមកធ្វើជ្រក់ខ្លួនឯងជាជាងខ្ញុំទិញគេវាបានតិចខ្ញុំអ្នកញ៉ាំបន្លែច្រើនច្រើនបងប្អូនធ្វើអីក៏លោបដែរធ្វើតិចមិនកើតទេបានតែធ្វើខ្លួនឯងទេវាបានច្រើនទិញគេថ្លៃហ៎ប្រើកម្លាំងខ្លួនឯងទៅស្អីក៏ប្រើកម្លាំងដែរតាមពិតជនលីចូលចិត្តធ្វើអញ្ចឹងអូយល្អខ្លាំងមែនតើណាងាកមើលងាកមើលនឹងឯងហើយបើខ្ញុំដាំបានតែ4 5គុំម្ដងម្ដងខ្ញុំអាចស្លបាន3 4មុខបងប្អូនខ្ញុំអាចជាពិសេសបើយើងយកទៅហាលវាស្ងួតទុកឲ្យក្រៀមហើយថ្ងៃក្រោយយើងយកមកធ្វើម្ហូបដាក់ខដាក់អីវិញឆ្ងាញ់ណាមិនបាច់ចាំធ្វើជ្រក់ទេជាមួយខ្ញុំព្រោះខ្លួនឯងបានខ្ញុំលើកឆ្នាំនេះខ្ញុំហាលបងប្អូនខ្ញុំហាលទុកជាងវាមានថ្ងៃច្រើនបងប្អូននៅថ្ងៃល្អខ្ញុំដាក់ហាលមកសន្ទុះទៅសពូនសពប់ទៅយកមកជ្រក់វាស្រួលវាមិនសូវហាងតាមពិតវាគ្មានហាងអីទេខ្ញុំចេះតែត្រូវតែយកសម្រស់ទឹកដដែលដដែលម្លោះឲ្យលាងវាហើយឲ្យវាស្រស់នៅកណ្ដាលថ្ងៃល្អដែរធ្វើម្ហូបបដើអីហ្នឹងប្តីកំពុងតែទឹកចេញមកពីធ្វើការ1ម៉ោងកន្លះក្រោយបានមកដល់បងប្អូនគាត់ខំញូណាបើកឡាន1ម៉ោងកន្លះទៅ1ម៉ោងកន្លះមកនៅកន្លែងធ្វើការប៉ុន្តែគាត់ចូលចិត្តធ្វើនៅឆ្ងាយមកអខលមកមុនហ្នឹងធ្វើម្ហូបឆ្អិនហើយចេះសួរលេងណាអត់តែចេញមកដឹងអខលមកហើយខ្ញុំថាមិនតាន់ទេចាំតែមកចាំតែញ៉ាំទៅមកឃើញសួរថាធ្វើអីក៏មិនប្រាប់ដែរតែធ្វើទុកមុនខ្លាចគិតក្នុងចិត្តចេះចោះមកដល់ញ៉ាំល្អជាងអាអ្នកធ្វើក៏ខូចទៀតសួរតែធ្វើម្ហូបអីអត់ប្រាប់ទេចាំមកវិញទៅអូខេឥឡូវអាទឹកសល់ដែលពីលាងបន្លែហ្នឹងស្ដាយបងប្អូនជឿតែស្រោចក្រូចឆ្មាក្រូចអីចឹងទៅក្រូចឆ្មាល្អឆ្នាំនេះក្រូចឆ្មាក្រូចសើចអីល្អមែនទែនទឹកច្រើនក៏ប៉ុន្តែរបស់ផ្សេងផ្សេងមិនទាន់បានដាំល្អហ្មងទេបងប្អូនស្ពៃនេះល្អណាស់ខ្ញុំជថ្ងៃណាខ្ញុំស្ងោរវាមានបងស្រីម្នាក់គាត់ប្រាប់ខ្ញុំថាស្ងោរនេះឆ្ងាញ់ស្ពៃជើងទាហ្នឹងស្ងោរជាមួយប្រហិតឆ្ងាញ់ជាមួយខ្ញុំសាកមើលគាត់ទិញប្រហិតខ្ញុំពីជំនាន់មុនយូរហើយកាលមុនគាត់ឲ្យខ្ញុំធ្វើអាប្រហិតស្ងោរឲ្យគាត់ធ្វើទៅគាត់ថាចាំមក សាកមើលទៅគាត់ស្ងោរជាមួយស្ពៃនឹងឯងយកទៅឲ្យយាយយាយថាឆ្ងាញ់ណាស់ OK ឥឡូវខ្ញុំយកទៅដាក់ហាលហើយបងប្អូនឥឡូវងាកមកមើលបបរខ្ញុំវិញបងប្អូនមុំឆ្អិនអាសាច់មាន់ល្មមឥឡូវដល់វេនស្រង់សាច់មាន់លីងអង្ករម្ដងដកខ្ទះនឹងចេញមកខាងឆ្នាំងនឹងចេញមកខាងសិនដាក់ខ្ទះចូលដើម្បីឆាអង្ករខ្ញុំខ្ជិលយកគ្រឿងមកទាំងអស់បងប្អូនខ្ញុំចាក់ស្មានចាក់ដាក់ចានគ្រប់មុខហើយខ្ញុំយកតែមួយចានមករួចខ្លួនព្រោះយើងធ្វើនៅខាងក្រៅផ្ទះខ្ញុំអញ្ចឹងពិបាកជូនចុះជូនឡើងដែរឡើយខ្ញុំដាក់ចូលគ្នាអស់ឲ្យហើយមកធ្វើអញ្ចឹងទៅលាងកអីហើយមកកខ្ញុំដាក់លាងជាមួយជ្រឹមអីហើយទៀតបកាក្រៀមបើងាស់នៅក្រៅផ្ទះល្អជាងក្នុងផ្ទះបងប្អូនព្រោះអីអាផ្សែងហ្នឹង floor ហ្នឹងដូចនេះចឹងឯងពេលខែតិចឡើងខ្ញុំធ្វើម្ហូបនៅខាងក្នុងហ៎វាអត់ស្អាតទេវាក្រិចផ្ទះយើងប៉ុន្តែធ្វើម៉េចសាច់រឿងត្រូវអញ្ចឹងស្រង់សាច់មាន់ចេញប្តីប្រាប់មុនទៅហើយបងប្អូនធ្វើបបរហ្នឹងតាំងពីលើកមុនម៉េះគាត់ថាអូយកុំឲ្យដាក់សាច់ច្រើនពេកដួសមកមានសាច់អង្គញ៉ាំសោះមានតែសាច់ម្លោះហើយឥឡូវហ្នឹងធ្វើតែមាន់មួយជាហៀងឯងរកដងធ្វើមាន់មួយមាន់មួយខាប់ទឹកសិតតែសាច់ហ្នឹងឯងដល់ឥឡូវអត់ទេខ្ញុំធ្វើតែមាន់ជាហៀងទៅកុំឲ្យលងាល្មមហ្នឹងឥឡូវមកកាត់ខ្ទឹមខ្លួនឯងពីប៊ីគល់បងប្អូនខ្ញុំចង់ជំរះវាអស់ដើម្បីដាំថ្មីហ្នឹងណាវាធំធំវាល្អណាស់ក៏ប៉ុន្តែខ្យល់ព្យុះខ្យល់នេះហ៎ខ្យល់មកឲ្យមិនដល់ថ្នាក់ព្យុះអីទេខ្យល់ខ្លាំងទៅវាពុតពេនចូលគ្នាអស់លីងឃើញទេដើមធំធំហ្នឹងបងប្អូនក៏ប៉ុន្តែវាចូលគ្នាអស់ខ្ញុំចង់ប្រើវាអស់ម្ដងមួយសានេះដើម្បីដាំថ្មីឲ្យឃើញស្អាតខ្ទឹមផ្ទះខ្ញុំមិនសូវដែរទិញគេទេបងប្អូនមួយឆ្នាំជុំឆ្នាំជុំខែដាំបានណាឥឡូវដល់វេនបេះសាច់មាន់ម្ដងបងប្អូនហើយមើលនេះផុយលក់ឆ្អិនហើយស្រាប់ហើយអាគូតអូងមាន់ហ្នឹងមិនហ៊ានចោលទេណាខ្ញុំចូលចិត្តណាស់ប៉ុន្តែប្តីខ្ញុំអត់ឲ្យឃើញទេគាត់ថាបើចង់ញ៉ាំដាក់ទៅក៏ប៉ុន្តែកុំឲ្យគាត់ឃើញពេលឆ្អិនដួសមកដាក់ចានខ្លួនឯងឲ្យហើយទៅកុំឲ្យគាត់ដួសឃើញគាត់ខ្ពើមគូតម៉ងមាន់ហើយខ្ញុំញ៉ាំខ្ញុំចម្លែកទេបងប្អូនខ្ញុំចូលចិត្តគូតអូងមាន់តែកកមាន់អីអត់ញ៉ាំទេបើញ៉ាំគូតអូងតែគូតទាអីអត់ញ៉ាំទេអត់ហ៊ានញ៉ាំទេធំធំអញ្ចឹងហើយញ៉ាំតែគូតអូងមាន់ទូចទូចហ្នឹងឯងតាមពិតទៅល្មមបនគាត់ដែរណាបើមាន់មួយជាហៀងហើយយើងធ្វើមាន់មួយឆ្នាំងប៉ុណ្ណឹងគ្នាពីរនាក់អញ្ចឹងវារៀងធូម៉ាច់សាច់ណាតែគាត់ប្រាប់ប៉ិនខ្ញុំចង់បានជាតិខ្ញុំមិនសូវដែរប្រើគ្រឿងស៊ុបអីគេទៅគឺខ្ញុំផ្ទះខ្ញុំមិនសូវប្រើ ingredient ប្រហែលទេណាបងប្អូនដោយសារអីខ្ញុំខ្លាច OK។ ប៉ុណ្ណឹងបានណាល្មមឆ្នាំងហ្នឹងមិនដូចគាត់ថាអញ្ចឹងត្រឹមត្រូវខ្ញុំអត់ហ៊ានប្រើអាខ្នរនឹងស្មោះហ្មងបងប្អូនខ្ញុំខ្លាចមែនតើប៉ានេះបើខ្ញុំប្រើគ្រឿងស៊ុបរបស់ខ្ញុំតែមួយចុងស្លាបព្រាទេណាខ្ញុំវាស់ដូចថាកន្លះ teaspoon ណាបងប្អូនខ្ញុំប្រើមានអញ្ចឹងឯងខ្ញុំអត់ហ៊ានដាក់ទៅចេះតែជោកដាក់ជោកដាក់ទេខ្ញុំខ្លាចណាស់ហើយម្ហូបខ្ញុំមិនសូវមានជាតិទេខ្ញុំនិយាយតាមត្រង់ដូចថាវារៀងសាបល្មមល្មមសម្រាប់ខ្ញុំណាខ្ញុំអត់សូវហ៊ានខ្ញុំខ្លាចដុំខ្នរអានេះមិនមែនខ្នរមិនអីទេបងប្អូនអានេះស្ករត្នោតណាអូស្ករក្រហមច្រឡំស្ករត្នោតស្ករ brown sugar ហើយខ្ញុំសុខចិត្តប្រើគ្រឿងស៊ុបអីមកកូនកំប៉ុងអីចឹងទៅអត់ទេមកពីក្នុងចិត្តយើងឯងតាមពិតគេញ៉ាំមកយកហើយគាត់ចេះចាគាត់ថាអូយអញស៊ីប៊ីចេងមកជីវិតមកមិនឃើញងាប់ថាចឹងឯងនិយាយខ្ញុំអីយោប៉ុន្តែមកពីយើងអ្នកខ្លាចណាមួយរសជាតិដែលខ្ញុំអត់ចង់បានដែរនិយាយទៅដាក់ប៊ីចេងច្រើនអីចឹងអ៊ីភ្លាវភ្លាវចឹងណាខ្ញុំអត់ចេះញ៉ាំទេខ្ញុំចេះញ៉ាំម្ហូបរបស់ខ្ញុំរបៀបដូចស្ងោអឺនេះដូចរបៀបដូចចាប់ឆាយអីស្រាលស្រាលណាម្ហូបខ្ញុំហ៎បងប្អូនបើឲ្យមានរសជាតិខ្លាំងដូចគេឲ្យឆ្ងាញ់ប្រហែលជាមិនសូវទេដោយសារយើងដាក់តាមតាឧទាហរណ៍ថាអំបិលស្ករស៊ូបនឹងឲ្យវាជួបគ្នាតែប៉ុណ្្នឹងឯងឲ្យវាខ្លាំងឲ្យវាឆ្ងាញ់ខ្លាំងអីប្រហែលជាអត់ទេមើលទៅប៉ុន្តែប្តីចូលចិត្តអញ្ចឹងខ្ញុំក៏ចូលចិត្តអញ្ចឹងដែរខ្ញុំអត់ហ៊ានញ៉ាំពីមុនប្តីខ្ញុំក៏ចេះប្រើប៊ីចេងដែរហើយក៏ប្រើច្រើនច្រើនទៀតខ្ញុំអត់ញ៉ាំជាមួយខ្ញុំគាត់ឈប់ខ្លួនឯងតាឲ្យតែគាត់ធ្វើម្ហូបតែគាត់ដាក់ប៊ីចេងខ្ញុំរត់ដល់ហើយទៅយូរយូរទៅតាមគ្នាគាត់អត់ញ៉ាំដែរគាត់ញ៉ាំតែស៊ុបបន្តិចបន្តិចដូចខ្ញុំអញ្ចឹងអូឡៃតែនិយាយច្រើនពេកនេះបងប្អូន steam អានេះជាប់ខ្ទះអស់លីងកាទៀវមិនអីទេយើងដាក់ក្នុងបបរណាឆ្អិនហើយឡើងដួសញ៉ាំប្តីក៏មកដល់ល្មម1ម៉ោងកន្លះហ្នឹងបងប្អូនបើកឡាន1ម៉ោងកន្លះណាមកដល់រៀបចំងូតទឹកហើយប្រាប់អឺតមើលអីមិញហ្នឹងមានធ្វើអីថាធ្វើបបងធ្វើបបស្រួលលេបថាចឹងដែរណាប៉ុន្តែចង់និយាយរួចយើងបានទេឲ្យតែមកពីធ្វើការឥឡូវហ្នឹងដូចហត់ដូចគ្នាអត់ធ្វើរាប់ឆ្នាំដែរហើយដល់ពេលចឹងហើយមានអ្នកជាណាមិនតាន់ជា100%ណាប៉ុន្តែយើងត្រូវការលុយយើងបងប្អូនការរស់នៅគាត់អត់មានលុយចូលនៅរាប់ឆ្នាំដែរនិយាយតាមត្រង់បើគេប្តីអស់ OK ឥឡូវអញ្ជើញបងប្អូនទទួលទានជាមួយពួកខ្ញុំទាំងអស់គ្នានឹងបាយល្ងាចខ្ញុំហើយនឹងមានកាដូមកពីបងស្រីខុនសុមួយនៅ Las Vegas ដែរចាំតាមដានទាំងអស់គ្នាតើគាត់ផ្ញើអីមកអូយឈ្ងុយឈ្ងុយអត់ដាក់ខ្ទឹមបំពងទេបងប្អូនគាត់ចង់បានខ្ទឹមក្លិនខ្ទឹមបំពងឥឡូវហ្នឹងខ្ញុំក៏មិនដាក់រំខានដែរថ្ងៃណាគាត់ចង់ញ៉ាំចាំដាក់ខ្ញុំមានខ្ទឹមបំពងខ្ញុំទាំងកន្លប៉ុន្តែខ្ញុំខ្ជិលយកមកដោយសារគាត់មិនចង់ដាក់របស់ខ្ញុំខាប់ដល់ក្តៅអញ្ចេះញ៉ាំហ្មងបែកញើសហើយប៉ុន្តែមិនដឹងធ្វើអីក្តៅខ្លាំងអាស្ពៃនោះមួយផ្លែតស្ងួតខ្ញុំក្តៅឡើងបែកញើសបងប្អូនប៉ុន្តែប្តីខ្ញុំពាក់អាវយឺតដៃវែងហ្នឹងដោយសារគាត់មកពីធ្វើការងូតទឹកហើយគាត់ថាត្រជាក់ក្នុងផ្ទះខ្ញុំត្រជាក់អក្រៅក្តៅឲ្យតែខ្ញុំអង្គុយញ៉ាំអីញ៉ាំបាយញ៉ាំអីមានបងស្រីម្នាក់គាត់តែថាអាឈុនលីធ្វើម្ហូបច្រើនច្រើនពេលញ៉ាំដូចអត់ឆ្ងាញ់សោះ ខ្យល់មកស្រួលទៅហើយថ្ងៃនេះមានបកមួយមកពី customer បងប្អូនឥឡូវចាំតែបើកមើលទាំងអស់គ្នាថាមានអីខ្លះមកពីបងស្រីខុនស៊ូនៅ Las Vegas Las Vegas តែគាត់ផ្ញើអីមកខ្ញុំអត់ដឹងផង អូក្របពូជដឹងថាខ្ញុំចូលចិត្តដាំអូអូអូកពុបកពុប Oh my God ក្របពូជណាហើយអានេះ almond, it's almond, almond មានអី special តែបងផ្ញើមកវាខុសខុសរសជាតិគ្នាបីហ្នឹងហើយនេះគ្រាប់អុយនិយាយមួយម៉ាត់ទៅគឺអត់ដឹងអត់ដឹងបដ ாய் អត់ដឹងគ្រាប់អីគាត់ដាក់សរសេរមកជាភាសាអង់គ្លេសប៉ុន្តែខ្ញុំមិនស្គាល់ថាហ្នឹងជាអីទៀតទេ Dale. Oh, it's Dale. I don't know what is that. ដាំអត់ដឹង okra អីបងខ្ញុំសពសពហ្នឹងនេះអរគុណច្រើនបងដឹងឲ្យខ្ញុំចូលចិត្តដាំមើលអូ big green mustard អាស្ពីជើងទាដែលខ្ញុំធ្វើជ្រក់ហ្នឹងណាខ្ញុំចូលខ្ញុំចង់បានអាហ្នឹងគាត់មានគាត់លឺសូរខ្ញុំនិយាយអូ big green mustard អាហ្នឹង thank you ឯងបង cilantro អាហ្នឹងខ្ញុំមានដែរ mix seed mustard ហាហា green mustard mix seed អាហ្នឹងនឹងស្អីខ្លះអាក្របមិនដឹងថាក្របលពៅឬក៏ក្របអីខ្លះលាយអូលហៃថងបងអើយ mix seed ចាំមើលយកទៅប្រុសណាណៃខ្ញុំប៉ិនថ្ងៃមុនប្រុសខុសម្ដងហូចចិត្តអឺក្របស្អីគេក្របជីអសសបងវៀតណាមខ្ញុំស្មានតែក្របជីនេះបងប្អូនខ្ញុំយកទៅប្រុសនៅ winter វាអត់ដោះវាអត់ដោះឥឡូវអស់អានឹងពូជអានឹងលីងស្ដាយអើយស្ដាយមួយឡើងប្រហែលមុខមិនគាត់11អូអូ2 3អូយមានគ្រប់មុខមាន okra អានេះអត់ dill ណា dill ហ្នឹងខ្ញុំមិនដឹងមិនទេចាំតែប្រុសទៅដឹងហើយ mix seed 2 4 5 6មុខបងប្អូនអើយអានេះទៀតអានេះ plain ឬក៏មានមានរសជាតិអីទេបងខ្ញុំមើលផ្ញើមកអរគុណច្រើនបងប្រើក្របនេះឲ្យដាំមិនមែនអានេះក្របនេះឲ្យដាំអានេះឲ្យញ៉ាំហ៎អឺអា special ឆ្ងាញ់អានេះមិនដូចលក់តាម store raw ទេណាបងប្អូន It's cooked. It's good, smell good, taste good មិនដូចរបស់យើងទិញខ្ញុំធ្លាប់ទិញញ៉ាំដែរខ្ញុំទិញ raw នៅ Costco អី This is good. អានេះវាឆ្មាស់វាបន្តិចតិចដាក់លើសាឡាត់ណាអូលេខ1អឺអញ្ចឹងបានផ្ញើឲ្យ មិនដែលអត់ឆ្ងាញ់ផ្ញើឲ្យភ្លក់ អូយកក្របទុកសិនខ្លាចបាត់ហើយអរគុណច្រើនដល់បងស្រីសុខុនសុនឹង pronounce ឈ្មោះគាត់ត្រូវអត់ទេហើយអរគុណបងបានផ្ញើឲ្យកប៉ិកកំប៉ុកនេះណាច្រើនណាស់ណាអានេះមិនតិចទេណាពេលដាំចេញទៅចង់កន្លះហិកតា ដីអានេះមកគ្រាប់មកគ្រាប់ហើយមាន almond ហើយ almond នេះឆ្ងាញ់ណាបងអរគុណអញ្ចឹងសូមឲ្យបងមានសុខភាពល្អសំណាងល្អនិងរកទទួលទានមានបានហើយសូមអរគុណច្រើនដល់បងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយយកនេះទុកសិនហើយចាំមកទៅមើលស្ពៃបន្តទៀតខ្លាចវាខូច។